ករណីស្ត្រីពោះធំនិងកូនក្នុងផ្ទៃស្លាប់ទាំងម្ដាយនិងកូននៅមន្ទីរសម្រាប់ព្យាបាលនិងសម្ភពឡាំប៊ុនថនធ្វើឲ្យមានការរិះគន់ជាខ្លាំងនោះនិងរហូតដល់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងបានបញ្ជាឲ្យប្រធានមន្ទីរសុខាភិបាលចាត់ក្រុមការងារចុះទៅស្រាវជ្រាវភ្លាមៗត្រូវបានខាងមន្ទីរពេទ្យចេញលិខិតបំភ្លឺជាសាធារណៈមួយជូនសាធារណជននៃដំណើរដំតងរហូតទទួលមរណភាពរបស់ស្ត្រីពោះធំនិងកូនក្នុងផ្ទៃលិខិតបំភ្លឺរបស់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពឡាំប៊ុនថនដែលផ្ញើជូនមកកាន់ការិយាល័យព័ត៌មាន Fresh News នៅថ្ងៃទី29ខែធ្នូឆ្នាំ2018ខាងមន្ទីរពេទ្យបានលើកឡើងពីហេតុផលថាមន្ទីរពេទ្យរបស់ខ្លួនបានយកចិត្តទុកដាក់និងតាមដានសភាពជំងឺរបស់ស្ត្រីយេតមករាតាំងពីព្រឹករហូតដល់ម៉ោងជាង10មុនពេលចូលបន្ទប់វះកាត់ដើម្បីសម្រាលកូនខាងមន្ទីរពេទ្យបានបញ្ជាក់ថានៅពេលបញ្ជូនទៅបន្ទប់វះកាត់ស្រាប់តែអ្នកជំងឺមានបញ្ហាប្រែប្រួលភ្លាមៗដោយចង្វាក់បេះដូងឡើងរហូតដល់140ដងក្នុង1នាទីរីឯសម្ពាធឈាមចាប់ផ្ដើមចុះដល់80ក្នុង50និងកំហាប់អុកស៊ីហ្សែនចុះមក 72% ដែលពេលនោះខាងក្រុមគ្រូពេទ្យរបស់ខ្លួនបានខិតខំជួយសង្គ្រោះរហូតដល់ម៉ោង10និង30នាទីក៏សម្រេចបញ្ជូនទៅកាន់មន្ទីរពេទ្យរុស្ស៊ីដោយមានគ្រូពេទ្យសង្គ្រោះបន្ទាន់ឈ្មោះនិងគិលានុបដ្ឋៈ2អ្នកបន្ថែមទៀតទៅជាមួយអ្នកជំងឺប៉ុន្តែក្រោយមកក៏ទទួលបានដំណឹងថាអ្នកជំងឺនិងកូនក្នុងផ្ទៃបានទទួលមរណភាពទៅហើយនោះមន្ទីរពេទ្យក៏បានបង្ហាញការសោកស្ដាយយ៉ាងខ្លាំងចំពោះការទទួលមរណភាពរបស់ជនរងគ្រោះផងដែរជាមួយគ្នានេះបើតាមការបញ្ជាក់បន្ថែមរបស់អនុប្រធានមន្ទីរពេទ្យក៏បានឲ្យដឹងថាខាងមន្ទីរពេទ្យក៏បានចូលរួមបន្សុទ្ធចំនួន4,500ដុល្លារផងដែរហើយភាគីក្រុមគ្រួសារស្ត្រីរងគ្រោះក៏បានដកពាក្យបណ្ដឹងឲ្យដែរប្រធានមន្ទីរសុខាភិបាលរាជធានីភ្នំពេញលោកងីមានហេងក៏បានបញ្ជាក់ផងដែរថាក្រោយមានប័ណ្ណបញ្ជាពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលក៏បានចាត់ឲ្យក្រុមការងារចុះទៅស្រាវជ្រាវជាបន្ទាន់ប៉ុន្តែលោកមិនទាន់បានរបាយការណ៍លម្អិតពីក្រុមការងារនៅឡើយទេសូមជម្រាបថាស្ត្រីរងគ្រោះឈ្មោះយេមមករាអាយុ37ឆ្នាំជាកូនរបស់ក្រុមប្រឹក្សាសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញជនរងគ្រោះមានទីលំនៅភូមិត្រពាំងទាសង្កាត់ត្រពាំងក្រសាំងខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញនិងបច្ចុប្បន្នស្នាក់នៅភូមិត្រពាំងធ្នង់សង្កាត់សំរោងក្រំខណ្ឌពោធិ៍សាត់ជ័យស្ត្រីរងគ្រោះបានឈឺពោះសម្រាលកូននៅវេលាម៉ោង6ព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2018ក៏សម្រេចដឹកទៅគ្លីនិកឡាំប៊ុនថនដែលមកដល់នៅម៉ោង7ព្រឹកហើយពេលមកដល់គ្លីនិកបានចរចាជាមួយខាងគ្លីនិកតម្លៃ620ដុល្លារនៅវេលាម៉ោង8ព្រឹកខាងគ្លីនិកបានសម្របសម្រួលខាងអវះកាត់រួចហើយនោះបែរជាមិនបានវះកាត់វិញយោងតាមបងស្រីជីទួតរបស់ស្ត្រីរងគ្រោះខាងលើបានឲ្យដឹងថារហូតដល់ម៉ោង11ព្រឹកជនរងគ្រោះបានសន្លប់ហើយខាងគ្លីនិកថាអាការៈធ្ងន់ធ្ងរក៏បញ្ជូនទៅមន្ទីរពេទ្យខ្មែរនិងសូវៀតមកដល់មន្ទីរពេទ្យខ្មែរនិងសូវៀតស្រាប់តែពេទ្យប្រាប់ថាជនរងគ្រោះបានស្លាប់បាត់ហើយគឺទាំងម្ដាយនិងកូនដែលមិនដឹងថាដាច់ខ្យល់តាំងពីពេលណានោះទេ។